អានុភាពដ៏មហស្ចារ្យអាចកំបាំងដែលនាំឲ្យយើងនេះបានជ័យជំនះ បានជោគជ័យ។ បងប្អូនក៏លេចមើលទឹក បងប្អូន ទឹកតក់ម្ដងមក តក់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  ទឹកតក់ម្ដងមកតក់អាចទម្លុះថ្មបាន។ នាฬิកាវិលម្ដងមួយកម្មមួយកម្ម មួយក្រឹកមួយក្រឹកមួយក្រឹក វាអាចដើររាប់រយពាន់ម៉ឺនសែនលានឆ្នាំបាន។ អញ្ចឹងដើម្បីបានលទ្ធផល ដើម្បីបានជោគជ័យ ដំបូងបង្អស់គឺបងប្អូនត្រូវតែគិតពិចារណា គិតហើយគិតទៀតអំពីផ្លូវដែលបងប្អូនត្រូវដើរ តើបងប្អូនចង់ដើរនៅលើផ្លូវមួយណា ឆ្ពោះទៅរកទិសដៅមួយណា ក្តីសុបិនក្តីសម័យបងប្អូននឹងមួយណា។ នៅពេលដែលបងប្អូនគិតដឹងហើយ គិតយល់ហើយ ចូលធ្វើសកម្មភាពម្ដងមួយម្ដងមួយ ធ្វើជាប្រចាំ។ ខ្ញុំមិនខ្វល់ថាបងប្អូនធ្វើសកម្មភាពប៉ុណ្ណាទេ ធំតូចវែងខ្លីប៉ុណ្ណា ខ្ញុំមិនខ្វល់ទេ ប៉ុន្តែអ្វីដែលសំខាន់គឺត្រូវធ្វើជាប្រចាំ ធ្វើហើយធ្វើទៀត តក់តក់តក់ ធ្វើហើយធ្វើទៀត នោះលទ្ធផល នោះជ័យជំនះប្រកាសជារំកិលមករកបងប្អូន នោះជ័យជំនះ នោះលទ្ធផលដ៏ល្អប្រសើរ បងប្អូនប្រកាសជាទទួលបាន។